ស្រីហ្វាន់ Special នាំមកជូនលោកអ្នកដោយកម្មវិធី3 Fun Special! Wow! តែសិនជួយនរគ្នា3 Fun Special នៅក្នុងសប្តាហ៍នេះនោះមកជួយលោកអ្នកដែរបាឡង់ថាហ៎មកចឹងមួយថ្ងៃដឹងម៉ានអត់ហ្នឹងពី10ដបគេមួយថ្ងៃម្ដងហ្នឹងគេលេងហាយឡង់ទីនប្លង់ទីនមកបាឡង់ថាយវិញអត់ទេឈ្មោះត្រូវគេឈ្មោះបាឡង់ថាយហ្នឹងមែនយ៉ាអូនឯងហៅបាឡង់ទីនខលគឺឈ្មោះត្រូវគឺបាឡង់ថាយបាឡង់ថាយខ្ញុំខ្វល់សំខាន់វាលុយទីនផាប់អូអាយ៉ូនេះមកចាំថ្ងៃពី10ដបអញ្ចឹងហ្មងអូពេលខ្លះញ៉ាំម្នាក់ឯងអត់សុខចិត្តយើងហៅបយមកអង្គុយញ៉ាំមួយគ្នាអូហ៎ខេងៗអត់ទាន់ឲ្យលុយអ៎បយអ្នកចាញ់លុយលុយហើយឥឡូវខ្ញុំថាគេដូរឈ្មោះឡើងហាយអញ្ចឹងសោះចុះឥឡូវថ្ងៃនេះយើងហៅឈ្មោះបាឡង់ថាយយើងនេះហៅខុសឈ្មោះគេបាឡង់ថាយអូយបើគ្នាតាមដើមអើយមកប្លង់ទីនប្លង់ទីនថាអីក៏បានសំខាន់ឲ្យចូលចិត្តចូលចិត្តតាមប្រហងហើយបានប្តីខ្ញុំដូចថាប្លង់ទីនណាប្លង់ថាយអីចូលចិត្តប្លង់ថាយដល់ឡើងនេះហ្នឹងហ្នឹងខ្ញុំស្មានចេះខ្ញុំគិតថាចេះតិចគេផឹកហើយទៅលេងគេសំងផ្លំឡើងគេភ្លេចគេអីចង់ហ្នឹងគេចង់ហ្នឹងហើយអូដងសន្យាយកនេះដងអត់ទៀតហើយសន្យាថាស្រឡាញ់យើងណាអីអីស្គងនេះដំងហ្នឹងហើយឈឿនណាម៉ែអើយប្លង់ថាយដាក់មកថាផ្លំឡើងគេមានឈឺក្បាលឈឺអីគេចង់អូចាប្តីឫសានោះអូធម្មតាយើងធ្វើហោដាក់ទៅឈឺក្បាលហ្នឹងដើម្បីប្លង់ថាយខ្ញុំប្លង់ឡើងអីខ្ញុំស្គាល់យើងតែខ្ញុំចាំតែយើងណាធ្វើអីគេចង់ហ្នឹងហ្នឹងហើយខ្ញុំថាម៉ែអើយមិននឹកស្មានថាប្លង់ថាយផ្ដាំស្នែផ្ដាំស្នែផ្ដាំស្នែក៏បានសាងស្នែក៏បានណែចង់និយាយចេះយើងដូចធុងសបោ3 Fun Special ណាឥឡូវយ៉ាមែនតាគឺថាចូលមានរហ័សចូលដល់ឆ្នាំថ្មីគឺយកដូចធុងកាក់កោបហ្មងណាមានរំថាដូចរៀងរាល់ខែហ្មងមួយខែមួយមួយខែមួយចង់និយាយថាចេះឃើញអត់ការដល់ខ្ញុំអុចធុងយាយការដល់ខ្ញុំអុចធុងយាយខាងហ្នឹងអូយបាយតែខាងហ្នឹងយាយមើលខ្ញុំនិយាយថាខ្ញុំនិយាយថាខ្ញុំជួយកូនចៅឆាប់មកលុយបានច្រើនបានសមដល់គេឆាប់អស់នេះឯងមកថត3 Fun អត់ប្រាប់ថាឲ្យឈរឲ្យនឹងឆាក់ឲ្យរឹងឆាក់ឯងមកសុំឲ្យសមដល់គេអស់តែមិនឃើញ Special ទៀតទេ Special យើងនឹងប្រាក់ទៀតរាល់ដងសុំទៅយើងមកលុយហ្មងអូយនិយាយខ្ញុំដល់អត់ដល់គេនិយាយថាយើងមាន Special ធម្មតាអញ្ចឹងគេសួរតាស្អែកថត3 Fun ដល់ពេលគាត់នឹង Special មែនព្យាសឡសុំនំទេមើលថ្ងៃនេះថតអីអូន3 Fun នឹងធម្មតាគេសួរតាដល់ពេលថ្ងៃនឹង Special ឡើយគាត់និយាយគេចុកថ្ងៃនឹងថតអីគេអូន3 Fun Special ចាលើយកលើយកពីវ៉ាន់សសចាអូប្រមងគេយកសបត់ឲ្យយើងសបត់គេអូយសបត់សបត់ឲ្យអូយសបត់លុយមែនអូយថ្ងៃនេះមានខេកមែនអត់ទេអមចាស់មុនសើនេះឯងល្អលំអៀងឯងអានចិត្តមួយបាឡង់ថាញបដាអូយធ្វើធ្វើណាធ្វើសិនទេឯគេឯងធម្មតាសបត់ធ្វើច្បងណាបាត់ណាបាត់ទីងសក់ទីងសក់តនឹងឆក់ទៅបាត់ហើយកាន់តែជាប់អូយអីយ៉ាអីគេអូយអាយ៉ាណែគេយំមានផលិតការមានអីមិនដឹងនេះគេមិនមើលមកចងដៃអឺតែចាំណាស្អីគេហៅមកអញ្ចឹងណាលិខិតអញ្ជើញចូលរួមពិធីដេញថ្លៃប្រចាំឆ្នាំអូយមិនអានតែខ្ញុំអញ្ជើញស្មានហៅការដល់អញ្ចឹងខ្ញុំមើលអានខ្លួនឯងបាទហេវាដេញថ្លៃហ្នឹងឃើញអញអង្គុយមួយចំហៀងបានមកចូលមកប្រហែលជាអឺថា100,000ជាងយោ100,000រៀល100,000ជាងដុល្លារចា
គេឥឡូវចេះបងប្អូនផែឆ្ងល់ហេតុអីបានកម្មវិធីរបស់យើងបលិនថ្ងៃនេះយើងមានពិធីដេញថ្លៃពិសេសបងប្អូនធ្លាប់ឃើញរាល់ពេលពិធីដេញថ្លៃគឺដេញថ្លៃមួយអ្នកហាយ show អញ្ចឹងអាចថា sponsor ឃើញយើងហាយអញ្ចឹងគេរៀបចំឲ្យពិធីកោស្រីបានដេញថ្លៃដូចនិយាយអញ្ចឹងហីអញ្ចឹងថ្ងៃហ្នឹងគេល្បីសិមុំហាយមែនទេតែកម្មវិធីដេញថ្លៃមានមុខខេកក៏គេល្បីខេកដែរអញ្ចឹងថ្ងៃហ្នឹងចំណាយពេជ្រខ្លាំងណាស់នេះពេជ្រហោងហើយនេះរោមមកពីណាមកនេះមិនកាន់ចាស់មិនកាន់ចាស់យីយីលត់លត់ហ្នឹងគេខ្វះគេឡើងដេញដេញថ្លៃយកគេបាក់យកលេខរោមនេះរោមពីគេរោមមកពីណារោមនេះមិនមែនរោមធម្មតារោមអូទ្រីរោមអូទ្រីអានេះនេះពេជ្រមកពីណាគាត់ប្រែនេះគេហ្នឹងគាត់ភ្នែកប្រែនេះគេអត់បានយាយទេអត់ចូលណៃដែរអូខេលោកលោកស្រីអ្នកកញ្ញាថាតើនឹងមានកម្មវិធីដេញថ្លៃពិសេសអីនៅក្នុងកម្មវិធី3 Fun Special នៅក្នុងថ្ងៃនេះថ្ងៃនេះពិធីកោមកដេញថ្លៃជ័យកែវឃើញទេពិធីកោយើងវិញជ័យកែវឃើញទេពិធីកោយើងវិញអីគេមានពិធីកោទេពិធីកោយើងខ្លួនឯងដេញថ្លៃអត់ទេយើង3នាក់គឺយើងមានពិធីកោមករៀបចំកម្មវិធីដេញថ្លៃយើងថ្ងៃនេះគឺ DJ Hey នឹងធ្វើជាពិធីកោនៅក្នុងកម្មវិធីដេញថ្លៃ3 Fun Special អូមកដេញថ្លៃនឹងពុទ្ធោគេឲ្យតម្លៃចៃតន់សាហាវហ្នឹងឲ្យតម្លៃខ្លាំងហ្មងតែមិនគេថាមនុស្សយើងណាការហបអានគឺធំធេងណាមិនឃើញទេហើយនិយាយតែបើយើងឡើងចុះឬក៏យើងមើលមិនឃើញទេអត់អូខេតែយើងសូមស្វាគមន៍ដល់ DJ Hey អឺបាទសូមរសារភាពស្ងៀមស្ងាត់អីយ៉ាខ្ញុំបាទក៏សូមគោរពទៅដល់ភៀវអស់លោកលោកស្រីបាទបុរសសង្ហាលោកលោកស្រីភេទទី3កញ្ញាទាំងអស់គ្នាបាទប្រុសសង្ហាថ្ងៃនេះខ្ញុំបាទសូមប្រកាសបាទធ្វើការដេញថ្លៃជាមួយនឹងវត្ថុអកំបាំងរបស់យើងក៏ដូចជាឧបករណ៍ដែលមានអាយុកាលមិនតិចជាង2លាន80ឆ្នាំទេបាទ80ឆ្នាំទេបាទអូយតាំងពីក៏ត្រដឹកប៉ុណ្ណេះហើយបងខ្ញុំបងមិនធម្មតាទេគ្រាន់តែអធិប្បាយគឺញោមមាត់តែម្ដងភៀវអស់លោកលោកស្រីទាំងអស់គ្នាសូមកលែកមកមើលវត្ថុទី1របស់យើងគឺជារបស់រឹងបាទអូ my god អូ my god អូ my god អាយុមិនមែនហ្នឹងរបស់នេះមានអាយុកាលអាយុកាល80ឆ្នាំអូលោកតំបងស្មានតែឆាំងបាយតែតំបងស្មានតែឆាំងបាយតែតែជាមួយថាមិនដឹងថាតាមប៉ិតអានោះគឺកណ្ដាលទេអានោះជាវត្ថុផ្សេងជាអស់លោកស្រីប៉ិតជាភ្នាក់ផ្អើមែនតើជាមួយនឹងរបស់ទី1របស់យើងរបស់ទី1ហ្នឹងខ្លាំងហ្មងមិនដឹងចែកប្រហែលជា2អ្នកខ្ញុំសុំមើលដល់ទៀតមើលអត់លើកច្រើនដងទេរបស់ថ្លៃជួយបង្ហាញមុខគាត់ឲ្យទៅខាងនោះវិញគាត់ច្អល់មកវិញតែមិនខាងអីយ៉ាអាយ៉ាអេអេអូយូចេះបាទកុំឲ្យខាតពេលយូរខ្ញុំបាទសូមប្រកាសធ្វើការដេញថ្លៃរបស់នេះចាប់ពី 10,000 ឡើងទៅអើយយោថ្លៃ 10,000 ដុល្លារមិនមកដាក់10រៀល 10,000 ដុល្លារយោប៉ុន្មាន 10,000 ដែរបាទប៉ុន្មាន 10,000 ដុល្លារ 10,000 ដុល្លារយោថាបាទទៀត 10,000 ដុល្លារ 10,000 ដុល្លារ2កាក់5សេន 10,000 ដុល្លារ2កាក់5សេននេះទីកោស៊ីវ៉ាត់តែចឹងគេមើងងាយ11000ដុល្លារ2កាក់502សេន1ដុល្លារ2កាក់502សេន2សេនឯងដេញដេញថ្លៃនេះដេញលក្ខណៈមកអស់ថ្លៃញោម13ដុល្លារ13ដុល្លារលើកទី1 13ដុល្លារ3កាក់3សេន13ដុល្លារ3កាក់3សេន13ដុល្លារ3កាក់3សេន15000ដុល្លារ15000ដុល្លារបាទភៀវកិត្តិយសបាទភៀវគេទោះដោយសារពេលវេលាយើងមានកំណត់ធ្វើការ20000ដុល្លារ20000ដុល្លារមានតែគេហ៊ាន20000ដុល្លារលើកទី2 20000ដុល្លារលើកទី3បាទសូមប្រកាសថាអូយមកហ៊ានទេឧបករណ៍ទី1របស់យើងអត់ហ៊ានទេ20000ដុល្លារអូ20000ឧបករណ៍ទី1របស់យើងគឺបានទៅលើកញ្ញាផេងខេ
យសូមបកលថាវិការដើម្បីបកលរបស់អូខេសូមជើញបានរង្វាន់បងគេហោបកលថាវិការសូមជើញអញ្ជើញមកមើលផ្ទាល់បានជាមួយនឹងរបស់ទី1 1ហេយើតាមស្ទាបបើកយកហ្មងយើងមើលតំណឹងក៏យើងមាន20000ដុល្លារអញមានបើកមើលមើលតំណឹងគ្នាបើកមើលហ្មងបើកបើកហ្មងបើកហ្មងលួចមើល1 2 3 2 3យកតែ20000ដុល្លារនឹងយកទៅម៉ាក់ទៀតទៀតអាយកដែរម៉ែ1500ទៀត1500ទៀត500ខ្សែប្រកបខ្សែ20000ដុល្លារអីមិនសមមើលឆោឆោកុំចង់ដាក់ទៀតនេះជារបស់របស់នេះអាចរឹងបាន24ម៉ោងបាទគេថាកំទាន់ជ្រួចច្បល់បាទអាយ៉ាជិះរបស់ទី2ឧបករណ៍របស់យើងគឺអត់តន់អស់នៅឡើយទេនឹងមានវត្ថុបុរាណអកំបាំងរាប់ពាន់លានឆ្នាំអូយបុរាណប៉ុណ្ណឹងហ្នឹងបងប្រាប់ខ្ញុំបាទសូមធ្វើការអត្ថាធិប្បាយទៅលើរបស់ទី2បាទគឺមានអាយុកាល2លាន80ឆ្នាំវាជារបស់ដែលមានបច្ចេកវិទ្យាសម័យអេលៀនបាទបានគេមិនបាច់ដឹងខ្ញុំយល់ហើយបាទបានគេមិនបាច់ដឹងខ្ញុំយល់ហើយ5000យ៉ារៀលរៀលទេ5000រៀល3រៀលហ្នឹងហើយវាមិនដែរវាអ្នកទី1ធ្លាប់អស់20000ទេមិនចាញ់បើកប្រហែលទី2ទេមែនយកប្រហែលឲ្យគេទៅលោកអត់ទេអត់ឲ្យហ្មងដល់យកបើសុំចេញនឹងខ្លៃតបាទ3កន្លះ3កន្លះបាទណែជួយកែគឺដល់នឹងអាចហប់មីហប់អីអូយម៉ែហប់ស្អីវ៉ានេះធ្លាប់វិញ3កន្លះបាទសូមចូលរួមមកបោះសាតោហប់ឲ្យ4ដុល្លារអូ4ដុល្លារអូ4ដុល្លារ4ដុល្លារជួយកុំឲ្យខាត់3កន្លះ4ដុល្លារបាទសុំចូលអូសុំចូលអូបងយកអត់តែ4ដុល្លារដៃក្រោយលើហើយ4ដុល្លារលើទី1 16000 4រៀលហើយ16000ហៀតែសុំចិត្តចើអត់ណាត់ហេងអត់ណាត់ហេងគ្នាមិនដេញថាអត់ចើមិនចាណាដងទៀតណានេះលើទី1ប៉ណ្ណេះទៀតខ្ញុំយកតែ4ដុល្លារ20000ដុល្លារហៀនេះមើលអូខេ16000ដុល្លារដុល្លារបាទជាមួយនឹងវត្ថុអកម្មងរបស់យើងមានអារម្មណ៍ថាដូចកពោគេមេកអាតាំងចឹងខ្ញុំស្លឹកធ្វើការបើកតែម្ដងទៅឆាតទៅឆាតអូដែរមកនេះចង់ហានតែនិយាយថាចាតែក្រោយកុំអុយធូបខ្លាំងពេកយល់ទេពីកម្មតោះអឡូស្អីកុំតោះណាធ្វើការខកចិត្តបាទកុំតោះណាខកចិត្តអរមានរបស់10000ដុល្លារ10000ដុល្លារ10000ដុល្លារលើ15000ដុល្លារ25000ដុល្លារដើមប៉ុណ្ណេះ laptop អានោះនឹងស្អីខ្ញុំជិះដល់25000ដុល្លារ35000ហ្មង35000ហើយ35000ដុល្លារ35000ដុល្លារ38000 38000បាទ50000ខ្ញុំកំដោគ្នាធ្វើស៊ីតែចង់ដាក់ព្រះនេះកូនខ្លាំងពេកខ្ញុំអត់ហ៊ានម៉មកុំដែនហ៊ានម៉មកុំដែនហ៊ានកបោបយកអញទី74000 30000ជិះអីអីឲ្យប៉ណ្ណឹងតែ10000មកឲ្យហ៊ានអ ីសិតសរោមអូត្រីអីមកឲ្យតពូខ្ញុំអត់មានបានអាចចូលបាទគេថា50000ដុល្លារសូមធ្វើការបើកឲ្យទស្សនិកជនឃើញតែម្ដង50000ដុល្លារសូមធ្វើការទៀងបាទការរាប់អានគឺបើទៅទៅទៀងដែរអូយខ្ញុំសុំថែមសុំថែមសុំខ្ញុំតែមិនហ្មងបាច់ថែមដាក់100000ឲ្យបាច់ថែមដាក់100000ឲ្យបានតែកញ្ញាភ័យទេបើកអី100000ដុល្លារបងប្អូនលើកទី1ឆាតឆាតយកតែយកតែញ៉ាំទៅខ្លះហ៊ានខ្លាំងទៅខ្លះមានសំការកញ្ញាទេហ៊ានខ្លាំងណាស់ហ៊ានខ្លាំងណាស់ហើយមើល100000ទៅយកតម្លាយខ្មៅទេហុកនេះបើសិនលោកឯងដាក់តាំងផ្ទះខ្មោចហ៊ានចូលអត់ដឹងមិនថាចាស់ហាក់បានរមែអំពើអំពាត់នេះក៏ធ្លាប់ចូលដែរយីងហើយឥឡូវខ្ញុំជួនម៉ៃយកដាក់ផ្លើមុខ4អូខេវិធីនេះថ្លៃបានមិនចាប់ឯងបងប្អូនទាំងអស់គ្នាបាទអ
ខ្ញុំមានអារម្មណ៍ថា Sri Fan Special ហ្នឹងហេងយើងត្រូវមើលងាយទីក៏ចង់ថាបងប្អូនឃើញបទចម្រៀង MV Masterpiece របស់ហេងដែលដឹកនាំរបស់ខាង Valentine ហ្នឹងគឺសិតតែដេញឧបករណ៍ភ្លេងខ្មែររបស់រ៉ាមីនតម្លៃដល់មកទីក៏ Sri Fan ត្រូវមើលងាយបាទទៅហ្នឹងមែនចា៎មើលងាយយ៉ាងគេគឺដើម្បីឲ្យខ្លាយដើម្បីឲ្យភាពញ៉ាំងឲ្យសុបាយអូខ្ញុំចាត់ទុកថាពួកបងនេះជាមនុស្សកំសត់តែក៏បានមុខនេះមកដេញខ្លាយពួកនេះតាមពីចំណង Facebook ខ្ញុំឈ្មោះលីកាពីអេតានាសាលីកាពីអេតានាសាតាមពីចំណង Facebook ហ្នឹងឈ្មោះវ៉ាងគេណាស់ស្វែងរកឃើញខ្ញុំដើរកាត់មកចុំមើលតាមមុខតែចុំមកអឺអរេណាយើងចំណងតែដែរយើងនិយាយតិចថ្ងៃដើមតាមកឃើញក្រោមមើលពីបាយអូយសាច់គេទៅផ្លែទេដែរដើរបាច់នាគបាទអាកុកនេះខ្លាំងឡេះអូខេបងប្អូនទាំងអស់គ្នាតើអូខេឥឡូវនៅពេលដែលបានជួបហេងមកបងប្អូនច្បាស់ដឹងថាហេងក៏មានសារដៃនៅក្នុងការដឹក MV សម្រាប់ Made of Valentine គឺជាក្រុមចម្រៀងថ្មីដែល Valentine បានរៀបចំហើយក្នុងបទចម្រៀង Masterpiece នេះគឺ Creative Concept នៅក្នុងការដឹកហើយទាំងបទចម្រៀងប្រភេទ Hip Hop Rap នេះគឺមើលទៅវា Creative មែនតើបាទឮថាចង់ជួបខាង Made of Valentine ហេការចង់ជួបពួកកញ្ជ្រោលនេះសារឆោកាន់រូបមិញហើយវាសង្ហោហ្នឹងហើយប៉ុន្តែបើថាការចង់ជួបគឺថានៅដដែលនៅដដែលពួកអីខ្ញុំឃើញគាត់ដើរកាត់បន្ទប់ Make up ខ្ញុំមែនខ្ញុំព្រោះគាត់យើងឲ្យភ្នែកខ្ញុំដែរបងមួយម្នាក់ដែរអាកុំម៉ៃកុំមិនអៀនគេកុំអីម៉ៃអៀនម៉ៃនិយាយសំបងឲ្យបងមួយខ្ញុំចុចចិត្តបងពាក់ចាយចង់ចាយមុខខ្មៅត្រឡប់ទៅខ្លួនអូខេចាំចាំជួបបាទខ្ញុំមកទីគង់មកដែរនោះឲ្យហេងអ្នកអញ្ជើញតោះយើងកុំឲ្យខាត់ពេលយូរយើងទៅជួប Made of Valentine ទាំងអស់គ្នាសូមជើនៃបោះសំលេងអង្គុយដេកព្រោះអត់ល្ងុយយប់មិញថ្នាក់អស់សហុយបករុញអង្គុយលក់ខួរខ្សឹកសួរអ៊ូលអ៊ូលបណិតមើលទឹកកាពះរៀងឈួរឈួរចេកចាចប្រសេកប្រសាចញ័រដៃញ័រជើងហើយថាមខ្លាច I'm a fresh main and I care about no game and I'm tough like a batman and you bring my some lane work top on top like a maintain choice in my fucking hand ធ្វើកណ្ដឹងភ្លេងល្បីមិនល្បីធ្វើទៅមើលពីនៅក្មេងចាស់ដល់ជីវិតក៏ខ្ញុំនេះវត្តមកវិញ yeahPrepare your mic, K for the king, king for the honor, for the honor to me. And for the miracle, infinity, E for the end of all, end of all fight. All for you running, you running. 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 Friday night, you can end my show or fly off, baby. Friday night, you don't need a lot of things just to catch up with me. Fucking up the game, I'm with my brother.Coming at the top and I will never let it go Calling all my shots, I never fall off Got the culture in my blood so I'm invincibleឲ្យច្បាប់មុនគូយកដូនតាធ្វើជាកំរូដើរទៅមុខដោយការតស៊ូខំមកស្កប់ចិត្តសុំគុំរអ៊ូយើងកូនខ្មែរយើងជាអ្នកខ្លាំងសាច់នឹងឈាមពេញដោយកម្លាំងមានបេះដូងពេញក្តីស្រឡាញ់ពួកយើងមកមកយើងកាត់ចំណាំបើពេលនេះមិនស្ទើរទំនេរគេថាទេក៏លើសរសេររៀបផែនការទុកជាកំភ្លែដើរទៅមុខស្រុកមណៅចាញ់គេពាក្យចាស់លោកបុលថាវប្បធម៌រលត់ជាតិនឹងរលាយវប្បធម៌សាយពីជាតិនឹងគុំកើតនៅយើងនឹងខំឲ្យរីចំរានទាំងអស់គ្នាUp the game, I'm with my brothers Coming at the top and I will never let it go Calling all my shots, I never fall off Got the culture in my blood so I'm invincible
1000 លានរៀលមិនបាច់សំលាក់សំឡក់មិនបាច់សំលាញ់មិនបាច់ចំអេចំអកដាក់ខ្ញុំមិនចឹងបើសិនគេថាអ្នកអន់អ្នកកុំតែខឹងវាស្នាយយើងតូចទៀបយើងត្រូវតែប្រឹងផ្ដើមចេញពីបាតដៃទៅទេគឺតែងតែតឹងតែមិនយូរមិនឆាប់ទេជីវិតអ្នកនឹងមានលំនឹងត្រូវសន្សំសន្សំកូនអើយសន្សំផ្លូវរបស់ខ្ញុំមានសូររណ្ដំគឺដូចជាខឹងរួមដំណើរជាមួយមហិច្ឆតាដូចសង្គ្រាមជាមួយនឹងព្រេងវាសនា Featuring ជាមួយនឹងជោគជាតាមិនមកនៅជោគជ័យវិសេសវិសាបាច់សំលេងសំឡក់មិនបាច់សំឡើបាច់ចំអេចំអកដាក់ខ្ញុំមិនចើបើសិនគិតថាអ្នកអន់អ្នកកុំតែខើវាស្នាយើងតូចទៀតយើងត្រូវតែដឹងចាប់ដើមពីដំបូងគឺតែតើតែមិនយូរមិនឆាប់នឹងមានលំនើតែសន្សំសន្សំត្រូវចេះសន្សំលោកខ្ញុំមានសំឡេងដូចខ្លាក្រហមខ្ញុំជុំហេងម្ដងណាបងតែហេងខ្ញុំលក្ខណៈហេងសុភាពមកហេងអ៊ំអៀនអ៊ំអៀនតែមកលោកនេះប៉ះដូរតាំងពណ៌សក់តាំងអីអ៊ំវាជាលិបពីប្រាប់ថ្ងៃមុនគេមកមួយប៉ាគេមកពូម៉ាក់គេគេលេងពណ៌សក់មកមួយប៉ាសុភាពសុភាពមកមួយពូម៉ាក់យើងម្ដងពណ៌សក់ខុសគេតែឯងបាទខ្ញុំបាទ AGNG កូន DJ ស្នេហ៍បាទគេបងបាទបាទមានសួរអ្នកទាំងអស់គ្នាមានសួរបងបាទឈ្មោះថៃហេងថៃហេងឃើញអត់ទៀតហេងទៀតហេងនេះក៏ហេងហេងសំណាងចង់រៃសំណាងចង់រៃអេពេញចង់រៃមកអីចង់និយាយចេះចង់គេតាំងពីនៅក្រុមគាត់ទៅសួរនាំគេតិចរឿងអីក៏ដោយនិយាយមិនដែរចេះលាក់ចិត្តហ្មងខ្លាំងតែមនុស្សមានដើមនិយាយប្រាប់ផងអុយតែអញ្ចឹងគេចាយគេអុយអុយម៉ែម៉ែម៉ែនេះបងនឹងណាចង់ខ្ញុំសួរអីគាត់ទៅគាត់ឆ្លើយខ្ញុំដោតអីយ៉ាអឺខ្ញុំអាយហើយនៅមិនឆ្លៃយំទេណាចង់មែនអត់សន្យាគ្នាតែអត់និយាយឲ្យមកនិយាយសន្យាគ្នាតែអត់និយាយឲ្យមកនិយាយអឺសន្យានេះទៀតខុសលោកនេះទៀតខុសលោកនេះម៉ៃឲ្យខ្ញុំតែនិយាយប្រហែលហ្នឹងបងថៃបងខ្ញុំគាត់ប្រាប់ថាខ្ញុំតែចិត្តឡើយណាយើងថាឥឡូវខាងបងឲ្យលាក់យើងនិយាយអស់លេសន្យាខ្ញុំចើអូនប្រាប់មកតាអូនយើងទៅអត់អីទេចាប់ឲ្យដំណឹងចាប់តំណែងហ្នឹងហើយចាប់មួយលាក់អត់បានព្រោះងៃទៅមុខលាក់ពេលខ្លាំងមកគាត់និយាយទេតែនេះមានសុភាពចាញ់ឯអ្នកនោះហ៎អូននេះសុភាពតាបងទី2ឥឡូវដើបដាច់ដាច់ពីហេងចូលទៅកុំដាច់មើលតហេងតិចទៀតបានអើយតាមានជំនួយទៅបាត់ខ្ញុំបាត់ហុយឃីងហុយហុយឃីងឃីងស្ដាច់ហ្នឹង KNG អាឃីងឃីងខ្ញុំឈ្មោះមន្ត្រីឯកហ៎មន្ត្រីឯកគាត់និយាយអត់សូវច្បាស់ទេដោយសារតែដាក់ខំអត់ទេមែនទេគាត់ជាជំនឿចិត្តគេបើទេខ្ញុំកាត់នៅសបារាំងប៉ុន្តែតែខ្មែរតិចយចាខ្មែរចេះតិចមើលឃើញតែមុខតែមុំនេះមានឃើញមុខទេសោះអើយបាយទៅក្រោយសិនមើលអឺម៉ាក់យើងខ្មែរឬក៏ប៉ាយើងបារាំងខ្មែរទាំងពីរហ្មងខ្មែរទាំងពីរមកសួរមកសួរខុសចង់ញ៉ាំទៅច្រើនពុកម៉ាក់ខ្ញុំមានសម៉ែលហ្នឹងហើយមានសម៉ែល
ខ្មែរខ្មែរឪយើងតាម៉ាក់ក៏ខ្មែរប៉ាក៏ខ្មែរហើយមិនបានយើងកាត់បារាំងទៅមកគ្នាកាត់នៅបារាំងអ្នកទាំងអស់គ្នាគិតដូចខ្ញុំមកទីជាប់ផ្ទះខ្ញុំគាត់ខ្មែរតែកូនគាត់កាត់នេះដែរកូនគាត់កាត់ចិនហើយគាត់លក់ចាប់គ្រួយអាសាចិនចូលទិញចាប់គ្រួយគាត់អូខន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 មើលមុខចិនចូលទិញចាប់គ្រួយគាត់អីអត់ទៅគាត់គាត់អាក្រក់ហ្មងជូនកាតដែរឃើញគេទិញរូបតាំងផ្ទះស្រឡាញ់កូនឯងទិញរូបនឹងតាំងកូនមកមុខដូចអាគេនិយាយចឹងចឹងយាយតែគេយកសំភារសູ້រឿងគេហ្នឹងមិនហ្មងគេធានាតែសក្រៅមែននេះណាធានាទេអើយឫសីមើលឃើញម៉ាយមិនកាពេលខ្លះខ្ញុំយីអូនឡើងអីចឹងទៅបានប្តីនិកជនអីចឹងទៅខ្ញុំមើលវាមិនឃើញដែរអាបានចៃហូបអើសម្រាប់មន្ត្រីមកនៅស្រុកខ្មែរបានឆ្នាំហើយខ្ញុំនៅស្រុកខ្មែរប្រហែល10ជាង10ឆ្នាំជាង10ឆ្នាំចេះប៉ាម៉ាក់ក៏នៅបារាំងឬក៏នៅខ្មែរឥឡូវហ្នឹងប៉ាម៉ាក់មកស្រុកខ្មែរខ្ញុំមកដែរអូមកដែរចុះអូនមានម្ដងថាចង់រៀបការប្រពន្ធនៅស្រុកខ្មែរអត់វាខ្មែរនេះខ្មែរពេកអត់តន់កាន់ទេអត់តែជួយកែយើងគិតពីខ្មែរឲ្យហើយទៅថាសមាសម័យថាប្រពន្ធយើងទាំងថ្ងៃណាគាត់រូបរាងបែបម៉េចចូលស្អាតនេះសម្លួតលាក់កូនហើយសម្លួតនេះហ៎អរគុណអូចៃហាញចុះកែចង់ការជាមួយមើលស្អីដែរមានធាត់ខ្លាំងខ្លាំងហ៊ានហ៊ានចាំតែគាត់ល្អឯងចង់ហ្នឹងអញ្ចឹងបាទថ្ងៃណាគាត់ទៅចង់បានភារកិច្ចស្គមឬក៏ធាត់នឹងខ្ញុំអត់ដឹងឲ្យតែខ្ញុំស្រឡាញ់មិនច្បាស់ដែរមនុស្សកូនគេនិយាយមកគឺល្អរៀនសូត្រហ្មងចង់សួរតើកាន់ថាយើងថាបើសិនជាណាណាពុកមនុស្សស្រីដែលស្រឡាញ់រូបរាងមិនមិនដែរអមអើនិយាយឲ្យមិនមិនអើអីចូលចិត្តបែបធាត់ធាត់មានសាច់ទៅអារម្មណ៍ណាភ្លឺភ្លែទៅភ្លែអូខេបើសិនបើបងមើលអ្នកទាំង4នៅក្នុង MV គឺជា artist ជំនាន់ថ្មីប៉ុន្តែគឺសមត្ថភាពក្នុងការ rap គឺមិនធម្មតាឥឡូវបងចង់ឃើញ rap នៅខាងក្រៅអ្នកឃ្លៀនអ្នកឃ្លៀក៏បានណា flow ខ្ញុំមានតែមួយមាន2 3 4បទចម្រៀងជាជំរកនៃជំរងពាក្យជួនចង់ជំរាបគៀបចម្រាញ់ទៅជាប្រាក់ដួងគេដំណើរពីដូនតាគឺអស្ចារ្យទាំងពួងអ្នកដែលបន្តគឺស្មោះសរដូចជាហូលផាមួងបន្តដំណើរពីលោកប៉ាចរិយាហំហួនបើសិនយើងល្អយើងអបអរយើងលើកដៃបួងសួងតែបើយើងអន់កំទន់ស្លន់ត្រូវមានចិត្តមាំមួនអេជួនមែនតើហើយលឿនលឿនមែនតើហ្មងតែសំខាន់ខាងនេះគឺគេចូលគ្នាហ្មងគ្រាន់តែមកគឺមករបៀបអ្នកតន្ត្រីយល់បាទតើឥឡូវ King បន្តតើថ្ងៃនេះមានអារម្មណ៍មិនធម្មតាអង្គុយលើឆាកដូចខ្លួនតារាអីដែលសំខាន់អង្គុយក្បែរស៊ុបស្តាមានអារម្មណ៍ថាសប្បាយមិនធម្មតាយេតែនឹងយេយើងមកតើឥឡូវទៅហេងទេតើថៃហេងថៃហេងអត់មកកន្លងចិត្តពីអូនសោះជាមកគេមានតារាអូខេបងនេះត្រាមើលកັບពិតថាជីវិតវាមិនស្រួលឯកំដួលមកកន្លែងទៅមកវិញសកម្មភាពគេប្រជុំនៅក្នុងនេះសង្គមឆ្លៀតរបានការលើកថាតរុកស៊ីឯកំញៀនទៅផ្ទះលេខសំផ្ទះសំពីគេគិតទៅវិញទៅហេជាមិនណរស្លីហ្វឹកទៅបិទចិញ្ចពេតាលីតែទេកំដៅថាស៊ឺទេកំដៅថាស៊ឺអីគេតាមមន្ត្រីតាអូខេលើក clear ណាមួយក៏បានតាមកជិះគេមន្ត្រីរៀបតខ្ញុំខលលីខ្ញុំសុំតឲ្យអឺច្រៀងចាំបងច្រៀងវិញពួកអើចាំនៅតែក្នុងក្រុមគឺ3នាក់ rap ហេង rap ហើយមន្ត្រីច្រៀងពួកខលបើថាទៅច្រៀងស្រាមួយកែលើជូនសងសាមន្ត្រីកាត់សិនណាពួកខ្ញុំបញ្ញាំបាយCan you guys give me a sentence and I can try to sing it like you? Okay, គាត់ចាំឲ្យខ្ញុំនិយាយបើហៅមក clear មកគាត់រៀនច្រៀងតាម Yeah I know យប់នេះយប់នេះខ្ញុំចង់ញ៉ាំស្រាណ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 ាយប់នេះយប់នេះអូខ្ញុំខ្ញុំស្រាមិនមែនដោយសារអ្នកណាគួរស្នេហាទេមិនមែនដោយសារអ្នកណាគួរស្នេហាទេ
ណាអូខេតោះអរគុណអរគុណធ្វើដូចគាត់ធ្វើដូចគាត់ធ្វើដូចគាត់អូយយ៉ាមីយ៉ាមីយ៉ាស៊ីដៀងស៊ីដៀងអូយមិនដឹងទេមិនស៊ូស៊ូយ៉ាមីយ៉ាមីញ៉ាំចាញ់ញ៉ាំស្រាមិនបែនណាសាណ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 ាឡើងតែគេថាបានដូចយើងស្រៀងយើងដែរចាំតែអញ្ចឹងវគ្គមុនយើងឲ្យគេរ៉េបឥឡូវយើងរ៉េបម្ដងរ៉េបក្បាលដំបងសោះខ្ញុំរ៉េបតអូយអាស្រ័យម៉ែឌីលថាខ្ញុំអលងងពេលជុំមិននៅក្រុងឲ្យថាអលងើអាស្រ័យម៉ែឌីលថាខ្ញុំអលងងពេលជុំមិននៅក្រុងឲ្យថាអលងើមកកាយភ្លីភ្លើលងីលងើឡប់ឡាលុតចោលចំការស្រ័យមិននៅទីក្រុងធ្វើការសំណងខាងលាយសំងមួយថ្ងៃ5000ចាយមិននឹងក្រន់ចាយមិននឹងក្រន់គ្រាន់តែបាយស៊ីក្លោអា number 1ទីមកពេល 1500 ซีអស់ពីពេលយកវាឡើង 3000 ហើយសល់ 2000 យកឯងធ្វើស្អីដែរធ្វើស្អីដែរតែបកបរិសេកមកកចាប់ឈើគូគាត់បង្អោវាអងល្មមណាអាវ៉ាណាអាវ៉ានេះណែអាស្វាលេងណែអាស្វាមិនក៏គិតអីចឹងមិនមិនអង្គុយទៅត្រឹងមកគិតអីចឹងបានប្រពន្ធស្អាតឲ្យយកណាប្រពន្ធស្អាតឲ្យយកណាអើយតែរៀបថាតែគាត់មកដំណងលងវែងឆ្ងាយក្រែបអត់ឯងល្មមដែរតែដល់វែងយើងម្ដងហ្នឹងបាទគាត់ជួយយើងរហូតអត់ចង់សុភាពទីកវិញម្ដងហ្នឹងមិនស្គ្រីបមិនជាខ្ញុំឲ្យជ្រៀងតាសាកលេងហ្គេមរ៉េបតពីហ្នឹងហើយអូខេអញ្ចឹងឲ្យរ៉េបអូខេខ្ញុំសុំធ្វើអមស៊ីថ្ងៃរ៉េបហ្នឹងបងចាពីស៊ីមុំជើងរ៉េបអត់ទេនៅផ្ទះគាត់រ៉េបជើងឈៀងឯងដល់គាត់ច្រឡំគេបោកឆ្លាប់មកផែនសលម៉ែមុំរងងាតើឥឡូវខ្ញុំចាប់ដាក់ខ្ញុំបាទអញ្ចឹងខ្ញុំនៅពេលដែលខ្ញុំឈប់ខ្ញុំថុចឲ្យបងគឺគាត់ចង់និយាយថាចេះបាញ់ខ្លួនណាដែលនឹងតតហ្នឹងហើយណាថ្ងៃនេះនៅខាងក្រៅមានអារម្មណ៍ដូចជាថាក្តៅខ្លាំងក៏រត់ចូលមកកម្មវិធីស្រីហ្វាន់បាញ់ខ្ញុំហ៎ឡងមកហុំទៀតតមកទៀត5432មិនធ្វើអី1ថ្ងៃនេះមានអារម្មណ៍ថាដូចជាក្តៅខ្លាំងអញ្ចឹងអប់សុកម្លេះទេរត់មកថនស្រីហ្វាន់ស្រីហ្វាន់ស្រីហ្វាន់យកស្រីហ្វាន់សែតតែដល់3មកទួស្រីមួយមិនចេះទេគឺសំឡេងគឺមិនដឹងអីគេបាញ់ក្នុងមកភ្លាមថាអំមកទួឈិកមិនបានអីនិយាយទួឈិកមិនបានអីនិយាយបន្តែលើកឈរកាណាលោកអើយលក្រានលោកអើយលក្រានអូយនេះស្អីនេះស្អាតទៀងគុំឃ្លៀខ្មៅអស់ហើយអស់ហើយតបែបបងមកបងនេះដៃទៀតអូតោះណៅវិញក្រិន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 អូអូអាចមិនចាំសំណងទៅក្រិនមិនល្អធំមិនវាល្អបើចង់មកម៉ូតូបោះឆៃបន្តទៀតអូអីអូនជិះបោះប្រោបោះបន្តទៀតទៀតទៀតចောင်းទៀតអាចោមគ្រៀមដល់គេព្រមបន្តទៀតទៅចောင်းមុខបោកគឺជាស្រីចောင်းមសៀតទៅមុខបោកគឺជាស្រីចောင်းមសៀតមួយមួយមួយនេះទៀតហើយមិនមែនចောင်းមសៀតទេតែមិនទៅស្ដាយរត់ទៅធ្វើអីយោយោយោយេអូហេលីកោហេលីកោយោយោ Put your hands up! Put your hands up!
យ៉ាម៉ៃនោះឯនេះសំដៃគឺមានមេធាត់ហើយយ៉ាមិនស្អុយហ៎ហើយថែមអត់ស្អុយនាងតាចាប់ទៅចាប់ទៅចាប់ទៅនាងមានមកលុយចង់ខ្ញុំតែឆាផងបណ្ដាតើដៃហេលឿនមែនមាត់ស្អុយស្អុយវាមិនល្អបើក្អូមិនវាល្អតើឆៃតតើនេះតើខ្ញុំចេះឲ្យពីពីមករត់ទេខ្ញុំមិនចង់បន្តព្រោះទូរស័ព្ទក៏វាអស់ថ្មបើសិនជាបន្តលុយមែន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 បានហើយទៅអូខេតើបងប្អូនយើងទៅមើលរីអេ MV របស់បាទពួកគាត់បាទ Made of Valentine ទាំង4និងមានហេតុនៃគាត់ទៅតែចេញ MV Masterpiece គឺជា MV មួយដែលបង្ហាញពីសារដៃថ្មីរបស់ពួកគាត់តោះទៅទាំងអស់គ្នាបាទអូអូម្នាក់ស្រីយកពីខ្នងនោះមិនមែន pancake ទេមែនមែនអូច្រៀងអត់ម្លាយបងដល់ហ្នឹងច្រៀងគ្នាសុខកាយនឹងជំរាបសួរតអូយើងមិញហ្នឹងហើយហើយគេឡើងថ្លៃធ្នូឯងមិញហ្នឹងក៏ផ្លែហេងចាំងសក់ masterpiece បាទគឺមើលដៃតូចអូប្រហែលណា play ឧបករណ៍លេងខ្មែរបាទអូ킹មកមុនតមកមន្ត្រីចុះខ្ញុំណងណែញ៉ែយុបមិនធ្នាក់អស់ហើយបករុញគួយលោកគូខ្សឹកសួរអ៊ូលអ៊ូលបណិតមើលទឹកកាពះរៀងឈួឈួចេកចាចប្រសេកប្រសាចញ័រដៃញ័រជើងឲ្យថាំខ្លាច I'm a fresh main and care about no game and I'm tough like a batman and you bring my some lane walk top on top like a maintain choice in my fucking hand ធ្វើកណ្ដឹងភ្លេងល្បីមិនល្បីធ្វើទៅមើលពីនៅក្មេងចាស់ដល់ជីវិតខ្ញុំនេះវឹកវងវែង yeah pretty much come out came for the king king for the all all for the honor to me for the miracle eternity even for the inevitable ever fight all for you running you running all for you running you runningOf you running you running Hey bot ni ដូចជាមានឧបករណ៍ភ្លេងខ្មែរបណ្ដែតពីក្រោយរហូតទៅបាទKing boss អាចារ្យណាអាចារ្យចិត្តឲ្យច្បាស់មុនគូយកដូនតាធ្វើជាកំរូតើទាំងមុំដៃការតស៊ូខំមកស្កប់ចិត្តសុំកុំរអ៊ូយើងកូនខ្មែរយើងជាអ្នកខ្លាំងសាច់នឹងឈាមពេញដោយកម្លាំងមានបេះដូងពេញក្តីស្រឡាញ់ពួកយើងមកមកយើងខាត់ចំណាំបងពេលនេះមិនស្អីទំនេរគេថាទេកូនលឹងសរសេររៀបផែនការទុកជាកំ ple តើទៅមុខស្រុកមណៅចាញ់គេពាក្យចាក់លោកបុលថាវប្បធម៌រលត់ជាតិនឹងរលាយវប្បធម៌សាយពីជាតិនឹងកុំកើតយើងនឹងខំឲ្យរីចំរានទាំងអស់គ្នាឃើញមិនដែរហេងមូលហេតុអីបាននៅក្នុងបទចម្រៀងនេះហេងលើកយកឧបករណ៍ភ្លេងខ្មែរមកដាក់នៅក្នុង MV មួយនេះបាទបើសារយើងគឺសិតតែជាកូនខ្មែរពួកខ្ញុំនេះក៏បានដាក់អត្ថន័យបទចម្រៀងជាកូនខ្មែរដែរចា៎បាទខ្មែរអាយ៉ាមកនេះអូបាទបាទគេពេលបន្តិចឬក៏មិនមកលេតខ្ញុំមកលេតចាំមកលេតមកផ្លែនគេផ្លែនបាច់សំលេះសំឡក់មិនបាច់សំលឹងបាច់ចំបែកចំអកដាក់ខ្ញុំមិនចឹងអសិនគេថាអ្នកអន់អ្នកកុំតខឹង
វាស្នាយើងតូចទៀបយើងត្រូវតែប្រឹងបដើមចេញពីបាតដៃតូចទេគឺតែងតែតឹងតែមិនយូរមិនឆាប់តែជីវិតអ្នកនឹងមានលំនឹងត្រូវសន្សំបាត់នេះហេនិពន្ធខ្លួនឯងឬក៏ខាងក្រុមហ៊ុនគាត់និពន្ធឲ្យខ្លួនឯងនិពន្ធខ្លួនឯងតែបើទាំងមូលសម្រាប់ការផលិត MV គឺ Valentine ជាអ្នករៀបចំសម្រាប់អ្នកទាំងអស់គ្នា Valentine ជាអ្នកមានគំនិតជាអ្នកផ្ដួចផ្ដើមហើយពួកយើងទាំងអស់គ្នាជាអ្នកធ្វើឡើងវាបាទចុះសម្រាប់អបអរនៅ Made of Valentine ទាំងអស់គ្នាទាំងហេងទាំងខៀងរួមជាមួយនឹងមន្ត្រីមូលហេតុអីមិនយើងបានចូលជ្រៀងនៅក្នុងក្រុមធីមរបស់ Made of Valentine លើដំបូងខ្ញុំបានឃើញខាង Valentine គាត់បានប្រកាសរកអធិដែរជា original អធិហើយស្រឡាញ់សិល្បៈមែនតើគឺស្រឡាញ់ពិតប្រាកដហើយខ្ញុំបានដាក់ឈ្មោះចូលប្រឡងនៅក្នុងកម្មវិធីមក Valentine ហ្នឹងក៏បានជាប់ហើយក៏បានចាប់ដើមប្រឡងកម្មវិធីមករហូតហើយបានរួមដំណើរមួយ Valentine ហើយបាត់ពិសោពី Valentine បានមកច្រើនច្រើនមែនតើហើយវាមានច្រើនណាបាក់ហ៊ីបហបតែសម្រាប់ខ្ញុំគឺនៅតែអរគុណ Valentine មែនតើដែលអាចបដូបដាពួកយើងទាំងអស់គ្នាបានមកប៉ុណ្ណេះហើយអូខេអរគុណច្រើនអូខេអ្វីដែលបងចាប់អារម្មណ៍សម្រាប់ Made of Valentine គឺបងផ្ដោតសំខាន់ក្រុមផ្ដោតសំខាន់ទៅលើតែ Hip Hop និង Rap ឬមួយក៏មិនដែរបាទទាំងអស់បងទាំងអស់ណាបងឲ្យតែជាតន្ត្រីឲ្យតែជាតន្ត្រីអញ្ចឹងមិនថាគ្រាន់ថា version ទី1ដែលយើងចេញជាប្រភេទបែប Hip Hop ហើយនិង Rap ប៉ុន្តែ Next Project ទៅគឺអាចផ្លាស់ប្ដូរដែរមិននៅតែ Tone នឹងរហូតទេចុះសម្រាប់ King មិនដែរនៅពេលដែលយើងចាប់ដើមបានមានបទចម្រៀងផ្ទាល់ខ្លួនឯងចេញ MV ខ្លួនឯងអញ្ចឹងអារម្មណ៍យើងសប្បាយចិត្តតែដូចសម័យរបស់យើងបានសម្រាប់អញ្ចឹងណាបាទបាទថាសប្បាយខ្លាំងណាស់ហ្មងចេញបត់ហ្នឹងវាអឺដាក់ពោះម៉ាក់យើងហ្មងអីសង្ស័យព្រោះតែគាត់ឈ្មោះដូចថាគាត់ឈ្មោះដំបងរបស់គាត់អញ្ចឹងគាត់តែយើងតែមានអារម្មណ៍ភ័យអស់ហ្នឹងហើយតែចង់សួរអារម្មណ៍ទៅខ្ញុំមកលឺថាកមុនទៅញ៉ាំបាយនៅសាលាអីទៅហៅកំងគេឥឡូវអត់កំងឯងដើរទៅដល់តែគេដាក់ឲ្យខឹងដែរចេញអូស្គាល់ខ្ញុំយ៉ាងអូតែចេញអូតែអាណាងទៅតែអាណាងក៏ចង់សិល្បៈដំបងខ្មោតស្លប់ហ្នឹងហើយអាណាងណាទៀតហ្នឹងអាណាងណាទៀតហ្នឹងអូខេចុះសម្រាប់មន្ត្រីវិញនៅពេលដែល first experience ដែលបានចូលមកនៅក្នុង Made of Valentine បានទទួលអីខ្លះដែរ Sri Fan Special នាំមកជូនលោកអ្នកដោយខ្ញុំធ្លាប់ធ្វើបត់ម្នាក់ឯងនៅក្នុងបន្ទប់ខ្លួនឯងហើយឥឡូវធ្វើការមួយ different other artists is different you know សបាយសបាយ everyone have different ideas the project កាន់តែល្អជាងមុនទាំងបបាក់មិនតែ the end is better បាទមានន័យថាបបាក់ប៉ុន្តែគឺការងារបងយើងគឺកាន់តែល្អជាងដើមគាត់ជាលក្ខណៈ team ផលលំបាកក្នុងការដឹក MV មិនដែរហេព្រោះ MV នេះដឹកខ្លួនឯងពីមុនយើងជា rapper ដល់ពេលឥឡូវមកដឹក MV ខ្លួនឯងទៀតហេតុអីដោយសារតែពីមុនក៏ជា content creator ដែរធ្វើទៅលើ video ដែរអញ្ចឹងក៏រៀនសិក្សាយល់ម្ដងតិចម្ដងតិចតាក់ទងទៅនឹង music video តាក់ទងទៅនឹង video បច្ចេកទេសថតអីផ្សេងផ្សេងអញ្ចឹងណាបាទហ្នឹងខ្ញុំសុំនិយាយបកទៅក្រោយតិចដោយសារតែMade of Valentine គឺពួកគាត់3នាក់នេះហើយក្នុង show Made of Valentine True Music Valentine True Music ហ្នឹងគឺកោដៅរបស់ Valentine គឺគាត់ support នៅ artist original artist បានន័យថាសិល្បករសិល្បករនេះឯករាជ្យអញ្ចឹងទៅអញ្ចឹងក៏ពួកគាត់មាន idea មួយក្នុងការ push up អ្នកដែល young well ដែលគាត់ជារលកថ្មីដើម្បីឲ្យពួកគាត់លេចធ្លោដែលឲ្យពួកគាត់ទទួលបាននៅ experience ទទួលបាននៅការរៀនរបៀបប្រាប់ម៉េចរបៀបឈៀងម៉េចរបៀបធ្វើ playing ម៉េចអញ្ចឹងក៏យើងមានពី coach ពូក្លៀងដូចគ្នាដែលជា mentor ហើយក៏ខ្ញុំគឺជា host នៅក្នុងកម្មវិធីហ្នឹងអញ្ចឹងណាអញ្ចឹងថ្ងៃហ្នឹងក៏បានយើងបានរៀនសូត្រប្រោះផ្ដងយោបល់គ្នាច្រើនមែនតើនៅក្នុង show ហ្នឹងពេលមួយគឺយើងបង្កើតបទចម្រៀងមួយហ្នឹងគឺបង្កើតរួមគ្នា
ដែលភ្លេងមួយហ្នឹងតម្រូវឲ្យពួកគាត់ច្រៀងមួយទាំងអស់គ្នាអញ្ចឹងទៅអញ្ចឹងក៏បង្កើតភ្លេងហ្នឹងឡើងមកបង្កើតភ្លេងហ្នឹងឡើងមកហើយ Valentine នៅតែ push artist របស់យើង up ទៅមុខទៀតគឺគាត់ចង់ឲ្យមាន MV មួយអញ្ចឹងក៏ខ្ញុំចេញ idea ទាំងភ្លេងទាំងMV ទាំងអីទាំងអស់គឺខ្ញុំរើសារឡើងវិញគឺខ្ញុំធ្វើខ្លួនឯងទាំងអស់ជាមួយនឹង production team របស់ខ្ញុំនៅក្នុង MV មិញគឺមាន slogan មួយដែលគឺជា slogan ដែលគឺជាពាក្យស្លោកគឺខ្ញុំបានដាក់ថាបុរាណយើងអភិរក្សសម័យយើងអភិវឌ្ឍអញ្ចឹងហើយម្នាក់គឺមានភាពខុសគ្នាបាទមិនន័យថាថៃហេងគឺគាត់ចេញមកគឺមានកម្លាំងហ្មង powerful ហ្មងអញ្ចឹងគឺគាត់ខ្លាំងហើយ king គឺគាត់ប្លែកការច្រៀងរបស់គាត់មានអឺនមានអីនៅក្នុងនឹងជារបៀបលក្ខណៈខ្មែរអញ្ចឹងការ rap របស់គាត់នឹងគឺវាប្លែកមន្ត្រីវិញគឺគាត់មានសំឡេងស្រទន់ស្រាលស្ដាប់មកគឺស្រួលទៅជាខ្លាំងមែនតើអញ្ចឹងបើយើងធ្វើ MV មួយគ្រាន់តែចូលមកស្គាល់គ្នាគឺអត់កើតទេអញ្ចឹងយើងធ្វើការបើកការដេញថ្លៃឧបករណ៍បុរាណខ្មែរដែលឧបករណ៍បុរាណខ្មែរ3នឹងមានស្គរធំរនាតឯកហើយនឹងខឹមធំនឹងគឺមានទាំងអស់នៅក្នុង sound នៃយើងផលម្នាក់គឺមកពីកន្លែងផ្សេងគ្នាគឺដោយសារតែអីគោលដៅគោលគំនិតហើយនឹងចក្ខុវិស័យគឺតែមួយផ្លូវតែមួយគឺចង់ឲ្យឧបករណ៍ខ្មែររបស់យើងនឹងកាន់តែមានតម្លៃកាន់តែល្អឲ្យកូនខ្មែររបស់យើងនៅចំនួនក្រោយគាត់ស្គាល់ថាអីគេជាខឹមតូចអីគេជាខឹមធំអីគេជារនាតឯកយើងចេញគំនិតហ្នឹងហើយខ្ញុំក៏បោះទៅខាង Valentine ហើយមួយទៀតដែលចាប់អារម្មណ៍គឺក្នុង MV គាត់មានការដេញថ្លៃដោយប្រាក់រៀលហ្នឹងហើយមូលហេតុអីដែរហ្នឹងយើងអាចដេញថ្លៃឧបករណ៍បុរាណប្រាក់ដុល្លារឬក៏ប្រាក់ខាងក្រៅបានទេបាទឧបករណ៍របស់យើងគឺយើងត្រូវប្រើរូបិយប័ណ្ណរបស់យើងចាអូមានថ្លៃមកតាមពិត MV មួយនេះបង្កប់អត្ថន័យច្រើនពេលដែលយើងឃើញថានៅពីក្នុង MV មួយនេះគឺមានអត្ថន័យច្រើនតាមពិតទៅ MV ហ្នឹងនៅពេលដែលខ្ញុំធ្វើខ្ញុំអត់ទាន់រកឈ្មោះឃើញទេបាទខ្ញុំអត់ទាន់រកឈ្មោះឃើញថាវាជាឈ្មោះស្នាដៃឯងទេប៉ុន្តែខ្ញុំមានអារម្មណ៍ថាអូ I create a masterpiece ខ្ញុំបានបង្កើតអារបស់មួយដែលខ្ញុំគិតថាអស្ចារ្យសម្រាប់ខ្លួនខ្ញុំណាបាទអញ្ចឹងនៅក្នុង MV ហ្នឹងគឺបងនិយាយពី story និយាយពីអត្តន័យនិយាយពី concept អីទាំងមូលគឺវាពេញលេងសម្រាប់ជា MV ហ្មងយើងអាចហៅវាបានថាវាជា film ហ្មងប្រសិនតែបើកក្បាលដំបងមកដូចបងឃើញអញ្ចឹងគេ flash មកថាហ្នឹងវា2052ពី2052គឺមានការដេញថ្លៃហ្នឹងបានន័យថានៅឆ្នាំ2052ឧបករណ៍ខ្មែររបស់យើងគឺបើសិនជាមានតែមួយមែនបើសិនជាមានមួយមែនវានឹងមានតម្លៃថ្លៃខ្លាំងហើយបានន័យថានៅជំនាន់ហ្នឹងអត់មានឧបករណ៍ខ្មែរយើងច្រើនទៀតទេអញ្ចឹងអីដែលចង់ញ៉ាំងឲ្យអ្នកមើលគាត់យល់ហ្នឹងគឺចង់ប្រាប់គាត់ថាឲ្យថែរក្សាពីឥឡូវទៅប្រយ័ត្នតែនៅឆ្នាំ2052គឺរបស់មួយរាប់លានអញ្ចឹងថ្លៃអញ្ចឹងនៅ MV ហ្នឹងគឺវាមាន story របស់វាហើយវាមាន lesson របស់វាទៀតជាមហិច្ឆតារបស់ខ្ញុំចង់ឲ្យឧបករណ៍ខ្មែរចង់ឲ្យកូនខ្មែររបស់យើងធ្វើជោគជ័យទាំងអស់គ្នាហើយយើងចង់បង្ហាញទៅស្រុកគេថាខ្មែរយើងក៏អាចធ្វើបានដែរកូនខ្មែរយើងគឺខ្លាំងហេបាទមានតម្លៃមែនចឹងមកថាការបង្កើតស្នាដៃពីកូនខ្មែរពីក្មេងជំនាន់ក្រោយពេលដែលយើងប្រកបអត្តន័យចឹងគឺមានន័យថាការផលិតស្នាដៃមួយដែលវាមានតម្លៃសម្រាប់ក្មេងជំនាន់ក្រោយសម្រាប់អ្នកទស្សនាបងនិយាយបកផុយតិចកន្លែងចង់ឲ្យជប់សួរថាហេតុអីបានដាក់តន្ត្រីខ្មែរចូលមិនចាំសួរថាហេតុអីគឺត្រូវតែធ្វើគឺធម្មតាពុំមិនចាំសួរតែធ្វើពីរបស់យើងហើយមួយទៀតខ្ញុំសូមផ្ដាំទៅแฟนហើយឬក៏ជាភ្ញៀវកិត្តិយសដែលកំពុងមើលសូមឲ្យជាយាមគ្រប់គ្រងសិល្បករណាដែលពួកគាត់ធ្វើវាចេញដោយពីចិត្តធ្វើដោយ passion វាដែលឬក៏ការផ្ដោតសំខាន់គឺគាត់ពិតជាស្នាញ់សិល្បៈបើសិនជាយើងនរគ្នាគ្រប់គ្រងអញ្ចឹងចាប់ពីតូចក្តីទៅយើងប្រកាសជាអាចទទួលបានអធិរាជល្អៗច្រើនបន្តទៀតមិនម្នាក់ពីរអ្នកបីអ្នកបួនអ្នកវាមានច្រើន
ហើយវាមានបទចម្រៀងថៃផ្សេងគ្នាប្រសិនយើងអត់ផ្ដល់ឱកាសឲ្យគេណែមានមកភាពទេអញ្ចឹងយើងអាចទទួលបានតន្ត្រីថ្មីយើងអាចនៅប៉ុណ្ណឹងយើងចង់អភិវឌ្ឍតន្ត្រីយើងវាពិបាកប៉ុណ្ណឹងបាទអរគុណច្រើនអរគុណអូខេឥឡូវយើងវគ្គនេះយើងមាន challenge មួយជាមួយនឹងពួកគាត់ទាំង4ដោយសារតែគាត់គឺខ្លាំងខាង rapper ខាង hip hop ហើយមានសម្លេង sweet ឥឡូវយើងសាក់ដាក់ឧបករណ៍របស់យើងតែឥឡូវយើង challenge rap លេង game នេះជាមួយនឹងសិល្បករតារាជប់យើងទាំង4ដោយតើតើសុំជ័យបាទអូខេបាទតែឥឡូវគឺជារបៀប challenge របស់យើងគឺឲ្យតារាជប់របស់យើងទាំង4នាក់ rap តាមមីក្រូហើយតែបើសិនជាមានអារម្មណ៍ថាសម្លេងយើងយ៉ាងមិនគុំមានអារម្មណ៍រំខុតសាយសលេងយើងមានរហ័សសលេងឃើញសលេងមិនក្តៅទៅកុំឈប់អូដឹងលុយហើយដឹងលុយយោហេបងធ្លាប់លឺហ្នឹងលឺតែភ្លេចថាអឺម៉ាក់អឺអើយណាស់ណាស់អោខ្មែរអើយខ្មែរខ្ញុំស្រឡាញ់ជាងគេសុំពោពេញមានសិល្បៈតន្ត្រីប្រដេញលោកតែបោកលែងខ្ញុំសូមតន្ត្រីជួយថែរក្សាតើបានលុយថ្មីថ្មីទីជួបមិត្តស្រីយើងឡើងយប់ណាស់អ្នកគុំនៃស្ទីមជិះតែយប់ណាស់មកពីព្រះនៃទីតាំងលើថកបុយចេញថ្មីបន្តតបឲ្យក៏អូទៅតែស្រីខ្លាំងណាស់ចាយខ្ញុំបាត់ទៅខ្ញុំបាត់ទៅតាមបាត់ទៅកាត់គ្នាមកសបាយព្រោះតែទៅលំតែទីកែវស្រាអូវេអ្នកណាមិនមិនគាត់ទៅទៅជិះណាបាត់ទៅណាស់ហើយហើយអត់បានកែវណានេះបាត់ទៅអត់អូអូនេះមិនខ្វាំងខ្វាំងខ្វាំងអូខេអូខេកណ្ដាលកណ្ដាលកណ្ដាលអ
ូដោយមានបាច់មានទីមានបាច់មានទីអូមានបាច់ទីមានទីហើយទីមានទីទីដែរឲ្យទីស្រីបាច់ទីបាច់ទីតាគុណបងប្រសកាតាគុណបងប្រសកាស្រីកុំចាំចង់ទៅប្រសាទទៅបងនឹងថាអីលើជីវ៉ាអូនហើយអីថាចង់ហើយស្រាប់ហត់ឬក៏ហើយស្រួលថាបើថាលើកោះក៏សម្រាប់ឯបានខាងបាយចិត្តមេជុំមើលធាក់វាលោកាទីណៃលើបាយចង់ទៅណាតែលើលើបោកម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 កហេងជិងឆៅចង់មកផេនខេកទៅបាត់អីក៏បានតែបាច់មីក្រូតោះតោះតោះ1 2 3អញ្ចឹងឯងអញ្ចឹងហេងខ្លាំងជាងនេះតោះតោះផ្សាយជាងមុនសោះតែសោះអឺបងប្អូនទាំងនេះយើងបានរីករាយជាមួយនឹងវិញ្ញាសាលេងហ្គេមបែបនេះគឺសើចសាហាវអូខេតើបងប្អូនទាំងនេះបងប្អូនបានដឹងទេថាពូគាត់ទាំងអស់គ្នាគឺជាធីមរបស់ Made of Valentine ដែលត្រូវបាន Valentine ជ្រើសដោយផ្ទាល់បង្កើតជាក្រុមសម្រាប់ពូគាត់អញ្ចឹងចង់ដឹងថា Made of Valentine នឹងគឺជាអ្វីពូឃើញជា part មួយនៃ True Music ដែរដែលឃើញ logo Valentine True Music អញ្ចឹងបងចង់ដឹងថាជាបច្ចេកទេសអីគេដែរបង Valentine បាទយើងនិយាយឲ្យស្រួលស្ដាប់ទៅដូចជាអ្នកដែលដើរផ្លូវជាមួយ Valentine អ្នកដែល Valentine ជំរុញលើកទឹកចិត្តក៏ដូចជាឲ្យនៅដំបូងមានអីដែល Valentine អាច support បានគឺទៅដល់អាទិភាពរបស់យើងដែលជារលកហើយយ៉ាងវែលហ្នឹងគឺValentine តែ support ហើយជួយសម្រាប់ហេនៅពេលដែល Valentine បានបំពេញក្តីស្រមៃសម្រាប់បងប្អូនដែលជាយ៉ាង artist ជំនាន់ក្រោយអញ្ចឹងមានអារម្មណ៍មិនដែរជាមួយនឹង Valentine មានអារម្មណ៍ថាវាអស្ចារ្យមែនទែនបាទរឿងនេះវាអត់ងាយកាត់ឡើងត្រូវត្រូវបាទសម្រាប់ខ្ញុំអ្នកធ្វើបទចម្រៀងខ្ញុំធ្លាប់បាក់ទឹកចិត្តដោយសារធ្វើយូរដែរ2014 15យើងគិតពេលហ្នឹងយើងអត់បានបដោតលើ 100% លើហ្នឹងតែយើងបោះបង់វាចោលបាទសូហើយដល់ពេលចង់បានឱកាសហ្នឹងមកវិញកម្ររាប់ឆ្នាំមកអត់បានវាលែនថាគាត់បានបដោតឱកាសពួកយើងអញ្ចឹងវាស្បើនឹងថាជួយបំពេញស្លាប់ឲ្យយើងណាហើយយើងមានស្លាប់នឹងហើយតែយើងអត់ទាន់ចេះហើយគេមករៀនវិញហើយយើងអាចហើយបានហើយទីទៀតគឺជាអ្នកនិពន្ធគេនិយាយមកធ្វើឲ្យយើងមានអារម្មណ៍ថាយើងចង់ហោះហើរដែរខ្ញុំចង់ហើរទឹកឯងដល់ពេលពុកគេឮគេនិយាយគេហោះបងចង់ហោះហើរដែរនេះទឹកខ្លាចហ្នឹងមកហោះហើរទឹកខ្លាចអូខេចុះសម្រាប់មន្ត្រីវិញនៅពេលដែលបានចូលរួមជាមួយនឹង Valentine មិនដែរការងារមួយ Valentine គិតថាទៅថ្ងៃមុខទៅនឹងមានបច្ចេកទេសថ្មីថ្មីជាមួយ Valentine ទៀតអត់បាទខ្ញុំថាមាន with Valentine where like I trust them they always been good to us ខាង Valentine គាត់ចិត្តល្អមែនតើជាមួយខ្ញុំហើយ whatever project they put out
I'll always like look good at it and look forward to it. ចង្កឹមថាវានឹងមកដល់នៅពេលឆាប់ៗនេះពេញមើល spoil ទីបានហើយបើលែងថាមានកម្រងថានឹងធ្វើ project អីថ្មីថ្មីទៀតអត់បងបងកោចំហក៏ដូចជាចាក់កោផ្សាយរបស់ Valentine តែងតែ support នៅ original artist ក៏ដូចជាតារាចម្រៀងឯករាជ្យដែរដែលដូចពួកខ្ញុំដូចពួកគាត់ជាដើមហ្នឹងអញ្ចឹងនៅតែមាន plan នៅខាងមុខទៀតសិនប៉ុន្តែ plan អីគេអត់តន់ចង់ប្រាប់អ្នកនរគ្នាលក្ខសិនណាសង surprise បាទអូខេចូលសង្ឃឹមថា fan fan នឹងរងចាំមើលបាទអរបងប្អូនរងចាំមើលនៅសារអាយថ្មីថ្មីរបស់ Valentine ដោយសារតែបងប្អូនមកដឹងថា Valentine គឺមិនត្រឹមតែជា Premium Whiskey ប៉ុណ្ណោះទេប៉ុន្តែ Valentine តែងតែចូលរួមជំរុញលើកទឹកចិត្តជាមួយនឹងការងារសង្គមហើយជាក់ស្ដែងគឺពួកគាត់បានបំពេញក្តីសម័យសម្រាប់ក្មេងៗចាស់ Artist នៅគាត់មានសម័យឆ្លាញ់នៅវិស័យតន្ត្រីគឺគាត់បានបង្កើតរវិចេញជារូបរាងឡើងនេះគឺជាការចូលរួមចំណែកមួយរបស់ Valentine សម្រាប់ការងារជូនដល់យុវវ័យហើយដែលសំខាន់ដូចថ្ងៃនេះអញ្ចឹងថ្ងៃនេះគឺ Valentine បានចូលរួម Sponsor នៅក្នុង Sri Fan Special ដែលជាកម្មវិធី Entertainment កំសាន្តដល់ល្បីមួយចឹងមានន័យថាគ្រប់ពេលដែលមានកម្មវិធីកំសាន្តសប្បាយគឺតែងតែមាន Valentine នៅទីនោះធ្វើឲ្យយើងមានអារម្មណ៍ថាពេលដែលយើងសប្បាយក៏យើងនឹកឃើញ Valentine ដូចគ្នាបាទឃើញនិយាយមុនមុនដូចអញ្ចឹងហ៎ចា៎ហ្នឹងហើយគាត់បានក្តីសុខគាត់សប្បាយនៅមួយប្តីគាត់ត្រូវសារ Valentine ហ៎ទៅទៅហៅមកបងអីគ្នាប្តីដល់ថ្ងៃហ្នឹងទេចឹងថ្ងៃហ្នឹងមាន Valentine អាចមានប្តីទៀតប្រូអេស៊ីអូរ៉ៃស៊ីសតាចា៎ងងកាចាំឲ្យ Valentine បំពេញក្តីសម័យដល់បងស្រីដែរដូច Made of the Valentine អចង់ខ្ញុំកំពុងតែចង់និយាយថាក្រៅអូខេលោកខ້ອຍដាក់ខ្ញុំថតផងអូចង់ដើរទួយគេបងចង់ដើរទួស្គរអូនរៀងខ្មែរមើលអូនយើងគ្រាន់តែយើងឈរចិត្តមកជានារីបាទយកភ្លេងខ្មែរបတ်ក្រោយគេរៀបសំស៊ីយើងចឹងណាបាទអូខេមើលសួរហេងមួយមើលធ្លាប់តែដឹកនាំ MV សម្រាប់ក្រុម Made of Valentine បងលឺល្បីថា Valentine លាជាមួយ Cocktail ឆ្ងាញ់ណាបើសិនបើឲ្យអ្នកបើសិនបើដឹកនាំ MV របស់ Valentine បានចុះបើសិនបើ Mix Cocktail Valentine ជាមួយជា Cocktail វិញទៅរួចអត់ខ្ញុំធ្លាប់មិនបងខ្ញុំធ្លាប់អីយ៉ាឆ្ងាញ់ណាស់បងឆ្ងាញ់ណាស់ចឹងឯងយើងចង់សាកអីបងចាសាកបានតោះអូខេចឹងឯងហ្នឹងហេងបង្ហាញរូបមន្តគឺមិច Valentine ជាមួយនឹងបែប Cocktail វិញម្ដងអូខេតោះចឹងចេះរូបមន្តនឹងពីហេងទាំងអស់គ្នាសុំជួយអូខេបងប្អូនទាំងអស់គ្នាឥឡូវនេះដល់វគ្គដែលយើងសบายៗយើងរៀនធ្វើ Cocktail ពី Valentine ពីហេងវិញម្ដងអូអូអ្នកស្រីនឹងចូលហើយហ្នឹងបាទគេថាហ្នឹងហើយដោយសារ Sri Fan Special គឺហៅថា Special ចឹងឯនេះខ្ញុំអញ្ជើញពិធីករបាទ3គឺមកកាន់ហាង restaurant របស់ខ្ញុំហើយមកកាន់ cocktail ហើយមក restaurant ឈ្មោះគេ Valentine Valentine អូអាយ៉ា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 មកគេស៊ីមកគេស៊ីរ៉ូនេះទៀតរ៉ូនេះទៀតអូខេបាទបងគេសាយតលែកទឹកជាខ្ញុំសាយតលែកទឹកចាយទៅខ្ញុំណាស់ហើយខ្ញុំអាចរត់បាទបើសិនជាកលុកបែបនេះបាទឥឡូវខ្ញុំមើលទៅវឹកហាត់រៀនតាមឥឡូវខ្ញុំនឹងបង្ហាញជាមួយនឹងការកឡុក cocktail មួយដែលមានឈ្មោះថា Whiskey Passion Sour អូយ Passion Sour ហ្នឹងតោះងាយៗទាំងអស់គ្នាចឹងកុំខាត់ពេលយូរហើយងាយៗសូមបញ្ជាក់មុននឹងធ្វើការកឡុកគឺ There is no wrong way អត់មានខុសមានត្រូវក្នុងការមិនព្រោះថា receipt យើងត្រូវការ follow ទៅតាមឈ្មោះ cocktail មួយមួយចឹងចាតោះឥឡូវខ្ញុំធ្វើការជាមួយនឹងកាប្រដាប់កឡុកហើយយើងធ្វើការចាក់ជាមួយនឹង Valentine ជាមួយនឹង35 ml ចូលទៅវ៉ាវបាទហើយឃើញមើលហើយអាចទៅកឡុកដល់ដៃយូរផងយើងមាន passion យើងមានទឹក passion ទូបាទទឹក passion បាទជាមួយ35 ml ដែរទៅអាហ្នឹងយើងចង់បានច្រើនយើងចង់ឲ្យរៀងខ្លួនឈ្ងុយឈ្ងុយឈ្ងុយច្រើនយើងដាក់ច្រើនហ្នឹងតែអត់មានខោមានប្រៃទេវ៉ាវហើយនេះគឺជា lemon juice បាទទឹកក្រូចឆ្មារទឹកក្រូចឆ្មារទឹកក្រូចឆ្មារហ្នឹងបាទ
ដាក់វាប៉ិននេះខ្ញុំអត់សូវចុចចិត្តជូខ្លាំងអត់ធ្វើតម្រូវខ្លួនឯងទេតាមប៉ុនតម្រូវខ្លួនឯងអត់ទេអានេះវាគឺជារូបមន្ត standard របស់គេដែរអញ្ចឹងណាស្មានតារ៉េសរងនេះគេតម្រូវម្ចាស់ហាងចា៎ទីធម្មតាម្ចាស់ហាងគេចង់លុកមួយជាច់គេអូយ៉ាបងកាចាក់ហើយចុងក្រោយហ្នឹងគេយើងមានជាមួយនឹង YX អាហ្នឹងផងសុតអត់ចង់ហោមិនដាក់សោបាទគេដាក់ដើម្បីយកតែសោទេហ្នឹងហើយដល់ពេលយើងក្លុកចាក់ចូលទៅពេលដែលយើងក្លុកទៅវាមាន cream នៅក្នុងហ្នឹងវ៉ាវ juicy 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 អូណាទឹកស្ករមួយទៀតបាទអូមានស្រីបាទជាស្រីទឹកស្ករ200កប់ទឹកស្ករ200កប់ចាក់ទឹកស្ករមួយទៀតមកក្លុកផងដាក់មួយណាមុនក៏បានដែរគឺអត់មានគាត់មានត្រូវទេស្រឡាញ់ fashion ring chain នឹងដាក់ឯងច្រើនស្រឡាញ់ចូលឯងច្រើនចង់បានផ្អែមដាក់ឯងផ្អែមនិយាយទៅសម្រាប់ការមិចខុកខើគឺអត់មានពាក្យថាខុសទេយើងចូលចិត្តអីគឺយើងដាក់រសជាតិនឹងព្រៀបដូចជាហេនគាត់មិចតន្ត្រីចឹងគាត់ស្រឡាញ់ភ្លេងបែបខ្មែរគាត់ដាក់ឧបករណ៍ភ្លេងខ្មែរចូលគាត់ចង់បានរបៀប hip hop គាត់ដាក់ hip hop ចូលចង់ដាក់ sweet sweet អីក៏បានចឹងខុកខើព្រៀបដូចជាការមិចតន្ត្រីដូចគ្នាចឹងដល់ពេលដែលយើងបានគ្រៀងខុកអស់ហើយយើងធ្វើការមិចវាចូលគ្នាដើម្បីឲ្យរសជាតិទាំង5 6ហ្នឹងឲ្យវាចូលជាមួយគ្នាហើយវាមានរសជាតិបែបណាចាំមើលយើងតាមអានអូខេតា1 2 3 let's go ក្លុកអត់មានតកអូយ៉ាអូយ៉ាតើក៏បបវាយណាអូយ៉ាមើលតាមមិនឆ្ងាញ់អឺអត់បបណោហើយអអូជួយផាសិនមែនតាក្លុកវាសាប់មកក្លុកលើកទី1ហើយបានយើងដាក់តកចូលតកពីហើយឆប់ក្លុកមកឡងទៀតអូ final shake នេះយើងក្លុកចុងក្រោយបាទបងប្អូនយើងពិតវិធីសាស្ត្រងាយៗរៀនលាយសំខាន់ឲ្យតែមាន Valentine ដែលឆ្ងាញ់ហើយដាក់អីចូលក៏ឆ្ងាញ់ដែរបាទអញ្ចឹងយើងធ្វើការក្លុកដើម្បីចុងក្រោយនេះហើយចាប់ការបើកវាតែម្ដងមកអូយដល់ហើយអេអូខេទីនរបស់គ្នាបងប្អូនវិធីសាស្ត្រងាយៗបាទចំពោះចុងក្រោយគឺយើងធ្វើការចាក់ជាមួយនឹង cocktail របស់យើងគឺ final វ៉ាវអានេះតាមប៉ុនគេដាក់ចម្លើយកានឹងមានស្ដាប់ចំក្រោយគឺយើងថាຕົកតែងបាទຕົកតែងຕົកតែងអូចាជាមួយវ៉ាអស្ចារ្យខ្លាំងណាស់វាសម្រាប់ខ្លាំងណាស់មើលឃើញណាមកមកស្រឡាញ់មុំនេះវិញអូនេះអូនឹងយងស្រឡាញ់កន្លែងណាខាងណាដាក់ខាងហ្នឹងតាវ៉ាអូឡើងឈ្ងុយមកខ្ញុំក្លិនមកឈ្ងុយគេមកឈ្ងុយ passion នេះគឺឈ្ងុយប្រមាត់ហើយ3គឺឈ្ងុយ valentine អូខេអញ្ចឹងបងប្អូនដែលរៀនហើយអាចសាកល្បងលេខ cocktail នៅផ្ទះខ្លួនឯងបានជួបជុំក្រុមគ្រួសារមិនបាច់ចាំទៅហាងក៏បានដែរហើយបើអត់ចេះចាក់ stop bot hey ទៅហើយមិនតាម bot ចម្រៀងរបស់ hey ចា៎បើអត់ចេះគេចូល page របស់ valentine ក៏គាត់មានជា video បរិញ្ញាដើម្បីធ្វើ cocktail មានច្រើនមែនតើមាន show នៅក្នុង page របស់ valentine ដែរមាន page តែប៉ុណ្ណេះយើងអូខេបងប្អូនទាំងអស់គ្នាអូខេឥឡូវនេះយើងបន្តវគ្គលេង game ជាមួយនឹងអបលិនថាមិញម្ដងគាត់នៅទីនេះដើម្បីរងចាំលេងហ្គេម challenge ជាមួយនឹងពេលគេជួយជាមួយនឹងវគ្គលេងហ្គេមដូចតទៅអូខេបាទសាគុំជាមួយនឹងវគ្គលេងហ្គេម P3 Fan Special by Valentine ចាតែគេថាវគ្គមុនធីមរបស់គាត់បានធ្វើឲ្យពួកយើងហើយហើយតែវគ្គនេះគឺសុំហាក់តែម្ដងហើយណាចាំអញ្ចឹងឥឡូវហ្នឹងលើកនេះគឺឲ្យអ្នកទាំងអស់គ្នាគឺធ្វើ challenge ជាមួយនឹងតារាអ្នកហូជំនាញរបស់យើងទាំងអស់គ្នាចង់ឲ្យអ្នកទាំង4រួមតាមផេងខេចុះវិញ្ញាសាទី1គឺរួមបែបសិចស៊ីយើងមើលមុខហ្នឹងយើងសិចស៊ីហ្មងមិនមានសិចអីចាញ់មុខទេ Music start រួមតាមផេងខេតផេងខេពេញចិត្តណាគេយល់ដល់ហ្នឹងប្តីខ្ញុំអូកណ្ដាលចាញ់អូអូអូអាយ៉ាលើកឡើងអាយ៉ាបាទអាយ៉ាអឺអឺអាយ៉ា
ីបាយស្រីមន្ត្រីស៊ូស៊ូមន្ត្រីស៊ូស៊ូអីយ៉ាគេក៏មានសាក់យ៉ាប់ណាអូយនិយាយចាស់អូខេហើយហើយមកបងមកជួយលើតិចជួយលើជួយលើអូរងកូវីដគូតយកយក2អ្នកក៏បានដែរ It's Valentine's Day Let's happy Yo ជាបងគេណាជួយកូវីដគូតមិនចាំមិនចាំអេអូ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 lên đá rồi lên đá rồi cho you want I just say you want lên đá rồi I remember my lên đá lên đá mày khỏi nhiệt mày khen cái chỗ tầng phè móc mau cho nó đẹp không đẹp à cho tầng phè ôi bị bay rôm của bị cút nha It's Valentine lên đá lên đá rồi lên đá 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 lên đáเรียนทั้งหลายแค่ลงไหนรวมหัดการและชูดเออสำหรับมาพูดสำหรับมาพูดเออเออสำหรับมาพูดโอเคมาพูดกันพูดเฮ้ยมาพูดเอ็นจิ้งโค้งจังหวะจ้าจ้าจ้าจังหวะจ้าจ้าจ้าเจ้าไอเจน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 ไงด้วยปีใหม่ไอเจนเอาซ้อมมาเล่นซิซ้อมมาเล่นซิอุ๊บแพ้เอาไหนได้อ่ะก็ชูไม่โทรอ่ะถูกถึงมาเออร้องตามซะซ้อร้องตามซะซ้อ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 
ខ្ញុំមកឲ្យបងណាបងមានតែឡាគ្រឿងពណ៌អូយញ៉ាំមកទៅវិញថ្ងៃទី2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 ថ្ងៃទី3ថ្ងៃទី4ថ្ងៃទី5ថ្ងៃទី6ថ្ងៃទី7ថ្ងៃទី8អូយ៉ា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 យ៉
ឲ្យរួមមិនមែនឲ្យមើលស្រីទាំងអស់គ្នាអាយ៉ាអាយ៉ាអាយ៉ាបាទខ្ញុំក្រោយរួមស្លុយអីសិនឡៃមកតាប្រៃខេងហ៎ Put your hand up លើកដៃលើកដៃលើកអត់ដៃលើកលើកដៃលើកដៃលើកមួយពីរបី Put your hand up in the air Put your hand up in the air Put your hand up in the air ឡៃឡៃមួយឡៃមួយមួយពីរបី Put your hands up hands up ថ្ងៃនេះសប្បាយមែនទែនសូមអរគុណទៅដល់បាទ Made of Valentine បាទទាំង4រូបថ្ងៃនេះដែលបានចូលរួមជាមួយកម្មវិធីរបស់យើងអឺចង់ឲ្យហេនឹងជួយបងប្អូនទាំងអស់គ្នាបាទអីអាយអាយតែ King មកអត់ឲ្យមកហេនេះតែយើងមានអត់ផ្សេងតែយើងមានហេនេះហេរំចិត្តសូមភ្លេងដល់ Mode 1ខែ1ហើយទាំងបុរសដែលចូលរួមថ្ងៃនេះអូខេចង់ឲ្យតែបងមានពីពីអីទៅកាន់ fan នៅតែតែគាំទ្រដល់ទាំងអស់គ្នាសំជ័យបាទខ្ញុំសូមអរគុណទៅដល់ Valentine ក៏ដូចជាអរគុណទៅដល់ main sponsor ទាំងមូលគឺដោយសារតែ Valentine ជាគោដៅមួយក៏ដូចជាចាក់គោវិស័យគោចំហរបស់គាត់គឺ support ជាមួយនឹង artist របស់យើងបានយើងបានមកដល់ចំណុចនេះអញ្ចឹងបើមានពួកគាត់ support ក៏អត់មានពួកយើងដែរអញ្ចឹង it's hard to go អញ្ចឹងយើងអាចទៅដំណាក់ឯងបានទេអញ្ចឹងខ្ញុំជំរុញឲ្យក្មេងៗក៏ដូចជាបងប្អូនដែលស្ម័គ្រខាងវិស័យតន្ត្រីនៅតែបន្តទៅមុខទៀតខ្ញុំជឿជាក់ថានៅតែមានអញ្ចឹងដរាបណាចិត្តយើងកម្លាំងយើងនៅតែចង់សម្រាប់នឹងដើម្បីរបស់យើងអូខេខ្ញុំជួយមកខ្ញុំមានអត់មាននិយាយច្រើននេះចង់ប្រាប់ទៅ fan ដែរអត់ទាន់បានជា fan ទេតែ pre fan បាទมันមានរបត់នឹងទៅមានច្រើនទៀតហើយព្យាយាមខ្ញុំនឹងព្យាយាមបង្ហាញអ្នកនរគ្នាឲ្យសមត្ថភាពឆាប់ចាប់នេះឯងហើយសង្ឃឹមអ្នកនរគ្នានឹងគាំទ្រអរគុណខេឈីងបាទអញ្ជើញអរគុណដល់អ្នកនរគ្នាហើយជាពិសេសអរគុណទៅដល់ Valentine ហើយក៏អរគុណដល់ fan ទាំងអស់គ្នាដែលឲ្យឃើញរូបផុស live ផ្សាយរហូតគេមន្ត្រីបាទខ្ញុំសូមនិយាយអង់គ្លេស Okay. Thank you everyone. Thank you so much for watching this and thank you Valentine. I want to thank you guys. I want to thank all of you guys for having us here. Okay. And it's been a blast. It's been amazing. Just thank you. Okay. អរគុណច្រើន។អរគុណ។ខាង Valentine ក៏មានកាដូជូនតារាគេជួយទាំង4ផងដែរ។ចា៎មិនមែនតែតារាគេយល់ទេ។តែទីកន្លែង។ Yeah. Okay. Oh no.យើងក៏អត់ឃើញខេកអីបងនេះបងយើងពីនេះហ្នឹងហើយអូខេចាអរគុណខេកដែលថ្ងៃនេះអរគុណទៅមកខេកអីអ្ហ
ខាងក្នុងហ្នឹងអូនយកខាងក្រៅនេះយកលោកតាំងផ្ទះយកនឹងយកតាំងអីតែផាន់ខ្ញុំក៏បានដែរ3ខងមិនក៏រាប់ទៅ2 1 2 3 4ហៅអូនយកធុងនេះយកហើយអរគុណច្រើនអរគុណចាអរគុណអរគុណដល់បលិនថៃដែលបានជួយកដោសម្រាប់ពួកយើងទាំងអស់គ្នាជូនពរឲ្យបលិនថៃកាន់តែមានការគាំទ្រពីបងប្អូនកាន់តែខ្លាំងពីកម្មវិធីរបស់យើងក៏ជារទីវិញ្ញាសូមអរគុណសូមគោរពលាបាយបាយ